បងម្នាក់ត្រូវជាប់ខ្នោះដោយសារចាប់ពង្រត់កូនស្រីគេទៅរស់នៅជាមួយជាងមួយខែអីបើចាំបាទចាំបានពំដែងខាងស្រីគេដឹងណាបាទបងម្នាក់ត្រូវបានពំដែងខាងស្រីប្តឹងចាប់ខ្លួនក្រោយពេលពង្រត់កូនស្រីរបស់គេទៅស្រុកខាងប្រុសជាងមួយខែត្រូវបានសមត្ថកិច្ចខកខឿនបញ្ជូនទៅកាន់សាលាដំបងខេត្តបន្ទាយមានជ័យចាត់ការទៅតាមផ្លូវច្បាប់កាលពីថ្ងៃទី15ខែតុលាម្សិលមិញលោករដ្ឋសនីអាចម៉ែនភិរមមេបញ្ជាការរងកងរាជវុធហាន់ខេត្តបន្ទាយមានជ័យបានប្រាប់ថាប្រុសដែលត្រូវខាត់ខ្លួនមានឈ្មោះផាន់សុកពុត្រាអាយុ16ឆ្នាំយេ16ឆ្នាំចាទៅ16ឆ្នាំនាងខ្ញុំស្មានដល់30ជាងអីក្មេងបាទនៅជំទង់ឡើយបាទចាស្នាក់នៅភូមិប៉ាលីឡៃ2សង្កាត់នឹងក្រុងពុយប៉ែតមានស្រុកកំណើតខេត្តកំពតនិងស្ត្រីជាសង្សារមានឈ្មោះរ៉ូណូរ៉ូណូអាយុ12ឆ្នាំរស់នៅសង្កាត់នឹងក្រុងពុយប៉ែតអូក្មេងៗណាអូនហើយកិច្ចការរៀនសូត្រវិញសំខាន់ជាងចាបងប្អូននៅ10ឆ្នាំទៀតទាំងប្រុសទាំងស្រីដល់ពេលជាង10ឆ្នាំទៀតក៏មិនតន់ហួសពេលដែរបើសិនជាគិតគូររឿងស្នេហាមិនចឹងលោកស្រុតបងប្អូនទៅវ័យពី10ឆ្នាំ6 10អីសម័យឥឡូវដងណាកញ្ញារ៉េស្រីខ្ញុំបានលើកឡើងក្នុងសង្គមមួយដែរចាបងនិយាយចំទៅសម្រាប់កំណត់នាងខ្ញុំផ្ទាល់ព្រោះអាយុ26អត់តន់ចាស់ទេកំថា26ឥឡូវ28ក៏មិនតន់ចាស់អីដែរចង់និយាយថាគាត់ដងលឿនគាត់ចេះលឿនអាក្មេងឥឡូវមិនទួកែមក3ថ្ងៃហ្នឹងចេះនិយាយដល់រស្មីឈឺបាទព្រោះអីខ្ញុំជឿចេះកាលជំនាន់ខ្ញុំនៅរៀនណាទៅមកដល់អនុវិទ្យាល័យដល់វិទ្យាល័យមិនតន់យល់ពាក្យស្នេហាហ្មងមកក្រអារម្មណ៍គិតតែពីរៀនអញ្ចឹងមិនតែឥឡូវកុំជួទាំងបឋមទេបាទដើរទាំងគូទៅសងតែម្ដងដល់អញ្ចឹងយើងសម័យថាហីក្មេងឥឡូវចេះហ่าវាទៅមកបឋមទៅអនុវិទ្យាល័យគឺចេះមានស្នេហាចេះសាសងគ្នាបាទគេថាអាប់ដេតលឿនណាហើយបញ្ញាក៏ឆ្លាតដែរគាត់ចេះតែអញ្ចឹងប្រហែលជាគាត់កើតមក3ថ្ងៃចេះដើរ6ថ្ងៃចេះនិយាយហើយបាទអរគុណឥឡូវយើងជិះបន្តទៀតខាងស្រីនេះគេដឹងវិញទៅត្រូវបានចាប់ខ្លួនចាតើយ៉ាងម៉េចទៀតចឹងចាកូនស្រីហ្នឹងត្រូវបានខាងប្រុសហ្នឹងម្ដាយគាត់ថាលបងចេញពីផ្ទះគណៈដែរកូនស្រីត្រឡប់មកពីផ្សាររុំឃ្លឿប្រទេសថៃចេញពីលោកអ៊ីវ៉ាន់ហើយក៏ទុកកង់ចោលនៅម្ដុំច្រកចេញខាងថៃចូលតាមច្រកទ្វារអន្តរជាតិពុយប៉ែតហើយត្រូវបានទៅជាមួយនឹងជនសង្ស័យចាចាំបន្ទាប់ពីម្ដាយនឹងដឹងថាបាត់ជាងមួយខែត្រូវបានទៅនៅជាមួយនោះទើបទូរស័ព្ទអង្វរឲ្យកូនស្រីឲ្យនាំកូនស្រីគាត់នឹងត្រឡប់មកផ្ទះវិញចាប្រហែលគាត់ថាគិតគូរអីចឹងណាបាទហើយខាងប្រុសនឹងគាត់ថាគាត់មានបានបខំទេគឺនាងស្ម័គ្រចិត្តទៅជាមួយគាត់ដល់ខ្លួនឯងតែនេះជាការលើកឡើងមកខាងប្រុសហើយគេថាគេស្រឡាញ់គ្នាគ្នាគេគេបាននាំគ្នាទៅដើរលេងនៅកពតក្រោយមកក៏បានទៅលេងពុយប៉ែតទៅមកបានជួលផ្ទះសំណាក់ដេកគ្នា3នាក់ជាមួយមិត្តភក្តិអីចឹងទៅចានេះជាការលើកឡើងបងប្តីបងខាងប្រុសហើយគេថាក្រោយពេលមិត្តភក្តិចេញទៅក្រៅបាត់ពួកគេក៏នៅជាមួយគ្នាដូចប្តីប្រពន្ធចឹងចាម្យ៉ាងដែរបាននៅជាមួយគ្នាដូចប្តីប្រពន្ធមានន័យថារួមរស់នៅជាមួយគ្នាចឹងទៅចារួមរស់និយាយទៅគ្រាន់ប្រើពាក្យរួមរស់ជាមួយគ្នាដូចប្តីប្រពន្ធបងប្អូនអាចយល់សម្បាច់នេះខ្ញុំលម្អិតថាត្រូវធ្វើមិនខ្មិចខ្លះទេចាគ្រាន់ថាគេរស់នៅជាមួយគ្នាដូចប្តីប្រពន្ធគេយល់ចិត្តគ្នាលឿនបាទចាហើយបានសម្រេចនាំគ្នាទៅខេត្តកពតចាហើយចម្លើយកូនស្រីរងគ្រោះវិញគាត់សារភាពថាការពិតពួកគេស្រឡាញ់គ្នាយូរមកហើយគ្មានអ្នកណាបង្ខំអ្នកណាទេគឺសម្រាប់តែខ្លួនឯងទៅរស់នៅជាមួយសង្សារដែលលុតលាក់រស់នៅជាមួយគ្នាច្រើនដងមកហើយទើបសម្រាប់ញោមគ្នាទៅខេត្តកពតដែលជាស្រុកកំណើតរបស់សង្សារខ្លួនចាតែត្រូវពុកម្ដាយអង្វរមកផ្ទះដោយមិនរករឿងអ្វីទេតែពេលម្ដងហ្នឹងគាត់បែរជាចាក់សង្សារខ្លួនអញ្ចឹងទៅចាអូមានន័យថាបងកូនមកផ្ទះអញ្ចឹងថាមិនរោគរឿងអីទេបាទចាកូនមកផ្ទះបាទឲ្យនៅជាមួយគ្នាទៅបើជាអញ្ចឹងទៅហើយនោះអញ្ចឹងដែរចាក៏ពិតទៅបងប្អូនស្រីគាត់វ័យក្មេងខ្លាំងហ្នឹងតែតែ2-10ឆ្នាំគឺអានិតិជនទៅហើយទេតែគាត់បាយជាឆាប់ប្រឡូកទៅក្នុងរឿងស្នេហាយើងសម័យសម័យបើសិនចុះបើសិនជាគាត់អាចមកទៅចាយ៉ាងម៉េចអាចមានផ្ទៃពោះមានអីតើគិតយ៉ាងម៉េចតាមតែ12ឆ្នាំនេះគឺជាការព្រួយបារម្ភមួយដែរតែកញ្ញារឿងស្រីបើនិយាយតាមច្បាប់ពេទ្យវិញមនុស្សស្រីមានផ្ទៃពោះចាប់ពីអាយុប៉ុន្មានឆ្នាំឡើយឲ្យតែស្ត្រីនឹងចាប់ផ្ដើមមានរដូវគឺមានផ្ទៃពោះហើយតែពីចឹងគឺប្រហែល16ឡើងអត់ទេអ្នកខ្លះ10ឆ្នាំអ្នកខ្លះ8អ្នកខ្លះ14អ្នកខ្លះ15 16 18ទៅតាមហ្នឹងអញ្ចឹងណាចាមិនមែនតើ16ទៅមាននេះបាទអញ្ចឹងបើសិនជា8ឆ្នាំក៏មានដែរយើគិតទៅលើគូទាំងពីរអ្នកនេះវិញបាទគូនេះវិញតើអាចទេអញ្ចឹងបើសិនជាគាត់ស្គាល់ពាក្យស្នេហាយល់ពីអារម្មណ៍នៃចឹងហើយបងប្អូនមើលស្រុកគេម្ដាយ
ពូពូតាំងអាយុ10ឆ្នាំ12ឆ្នាំនេះដសានអញ្ចឹងឯងហើយកូនស្រីគួរតែគិតឲ្យបានវិញឆ្ងាយខាងប្រុសទំតែ6 10ក៏ស្ថិតនៅក្នុងវ័យក្មេងបំផុតដូចគ្នាចាអញ្ចឹងគាត់មិនតន់ចេះគិតអីឲ្យបានជ្រៅជ្រះទេគំថាដល់16អ្នកខ្លះអាយុ20 30ហើយក៏នៅមិនតន់បានគិតចាស់ទុំគំនិតចាស់ទុំនៅចង់សុបាយនៅចង់ដើរលេងនៅចង់បដូរនារីនារីអញ្ចឹងបដូរសង្សារបដូរយេសអាក្រក់ស្ដាប់មកទៅអាចជាបដូរស្រីបដូរអីអញ្ចឹងទៅចានេះអ្នកខ្លះនៅអាយុ30នៅមានគំនិតអញ្ចឹងចាប់ថ្មបងប្អូនប្រុសវ័យក្មេងពេញដើរលេងពេញសុបាយចាទោះយ៉ាងណាក៏គាត់មិនតន់ដល់បើសិនជាមានកូនចាក៏គាត់មិនតន់ចេះរៀបខ្លួនមិនថាខ្លាចជាពុកគេមានបន្ទុកខ្លាំងប៉ុណ្ណាពេលកូនឈឺពេលកូនត្រូវការទឹកដោះគោពេលកូនត្រូវការសម្លៀកបំពាក់អីផ្សេងផ្សេងឆ្នាំនៃការអីផ្សេងផ្សេងហើយម្ដាយក៏ដូចគ្នាទៅតែ12ឆ្នាំគាត់ក្មេងខ្លាំងមែនតើអញ្ចឹងក៏ពិតនេះខ្ញុំអបតោសទៅលើឪពុកម្ដាយទេដោយសារគាត់ឃើញថាកូនគាត់ក្មេងខ្លាំងពេកបាទបើសិនជាកូនអាយុ27 28ម្ដាយនៅធ្វើបែបនេះហ្នឹងក៏អាចថាគាត់រៀងដូចចិត្តរៀងដូចយ៉ាងម៉េចគាត់ចិត្តចង្អៀនតិចហើយដូចថាកូនច្រើនប៉ុន្តែដោយសារយើងជាកូនស្រីអញ្ចឹងហើយទៅគាត់មិនចង់បណ្ដាយបណ្ដោយវាខូចឈ្មោះខូចកិត្តិយសអីចឹងទៅខូចអនាគតចាចាហើយជាពិសេសយើងដឹងហើយវប្បធម៌ខ្មែរយើងគឺអ្នកភូមិយើងគឺនិយាយពីភូមិពីចុងភូមិដល់ដើមភូមិបើសិនមានករណីអញ្ចឹងបើនៅរាជធានីភ្នំពេញគេមិនសូវហ្មងណាគេចេញបាត់ជួបបាត់គេមិនសូវខ្លាំងទេប៉ុន្តែនៅតាមស្រុកស្រែនៅតាមខេត្តវិញនិយាយពីដើមភូមិដល់ចុងភូមិអញ្ចឹងបណ្ដាយក៏គាត់បាទឈ្មោះមកអង្គអាម៉ាស់មុខចានេះជារឿងមួយទៀតបាទអរគុណដូចថាកញ្ញារកស្រីគាត់លើកឡើងហើយជឿថាក៏អាចស្ដៀងនឹងការយល់ឃើញរបស់បងប្អូនជាបរតផងដែរតែយ៉ាងណាគឺយើងសូមការផ្ដល់យោបល់ជាជាមួយបងប្អូនជាបរតផងដែរបាទគឺករណីនេះថាតើក្មេងដែលទើបតែនៅអាយុ12ឆ្នាំ13 14ឆ្នាំ16ឆ្នាំហ្នឹងគាត់ដែលហ៊ានប្រឡូកក្នុងស្នេហារួមរយចុះខ្ញុំបាទតើយើងតើគួរតាអាចទេបាទចាគួរតើការអាចទេគួរសំទេបាទខាងប្រុស16ខាងស្រី12តើបងប្អូនយល់យ៉ាងណាដែរគួរឲ្យគាត់បន្តតំណងយកគ្នាជាប្តីប្រពន្ធឬក៏ឲ្យគាត់គួរតែទៅគិតគូរការរៀនសូត្របាទបើសិនជាគាត់នៅក្នុងវ័យថានិតិជនវ័យគ្រប់អាយុអញ្ចឹងយើងអាចថាអាចសំណូមពរដល់អាណាព្យាបាលសូមគាត់មេត្តាយោគយល់ជាមួយបាទជ្រុលជ្រោះហើយហើយមួយទៀតគួរគាត់គួរព្រមព្រៀងគ្នាដែរបាទអញ្ចឹងយើងអាចស្នើទៅឲ្យខាងអាជ្ញាបាគាត់គិតឡើងវិញបានប៉ុន្តែបើគិតទៅគឺវ័យក្មេងមែនណាស់ទៅវ័យ12ឆ្នាំអញ្ចឹងយើងពិបាកចាមួយទៀតលោកស្រុនក៏ប៉ុន្តែបងអ៊ំប្រុសក៏គ្នាវ័យក្មេងហើយខាងស្រីទូស្គាល់ថាអត់មានមានដំណាលបងបងអីទេគឺយើងស្ម័គ្រស្រឡាញ់គ្នាអញ្ចឹងអាណាព្យាបាលខាងស្រីក៏គួរគិតដល់គ្នាកូនប្រុសនោះគ្នាជាប់គុកតាំង16ឆ្នាំក៏វាអនុអធមដែរហើយក៏មកដែរពុកគ្នាពិបាកធ្វើចិត្តដែរកូនខ្លួនទំ16ឆ្នាំត្រូវជាប់គុកពីបទលបួងអីចឹងទៅទទួលស្គាល់ថាយើងវាឈឺចិត្តយើងជាម្ដាយខាងស្រីយើងឈឺចិត្តខ្លាំងយើងអាម៉ាស់មុខខ្លាំងចង់រកយុត្តិធម៌ប៉ុន្តែយើងទាំងម្ដាយគេម្ដាយយើងគេកូនប្រុសគេក៏គេមិនចង់ឲ្យជាប់គុកបែបហ្នឹងដែរហើយអ្វីដែលសំខាន់កូនស្រីយើងទៅសារភាពបែបនេះថាគ្មានអ្នកបង្ខិតបង្ខំអត់មានបង្ខិតបង្ខំទេយើងស្រឡាញ់គ្នាយូរមកហើយអញ្ចឹងចឹងពិបាកមែនតើចាគូអាចជស្រ័យគ្នាឬក៏អាចពញានៅចាកាត់បន្ថយទោសអីបែបកម្រិតណាមកឲ្យវាធ្ងន់ធ្ងរខ្លាំងពេកអញ្ចឹងតែមិនគ្នាក៏ក្មេងសិតតែវ័យក្មេងដូចគ្នាបាទយ៉ាងណាវាថាគ្នានៅក្មេងពេកដូចកញ្ញារកស្រីលើកឡើងដបអញ្ចឹងបើសិនថាបើសិនជាបានគ្នាគូពិបាកណាខ្ញុំជឿពិបាកយ៉ាប់ណានឹងថារៀបចំគ្រួសារមិនអូស៊ីយ៉ាងម៉េចទេទៅវ័យ12 14ឆ្នាំខ្ញុំជឿថាទូយ៉ាងណាកូននៅតែក្រៅមិនទុករបស់គ្រួសារដែរគ្រួសារអាជីវកម្មផងដែរគ្នាចប់គុកទៅបានអីគ្នាវ័យ16ឆ្នាំក្មេងនឹង16ឆ្នាំបាទអាស្រ័យទៅលើតាមនីតិវិធីច្បាប់ចោះគឺទូយ៉ាងណាខាងគេថាខាងរងគ្រោះខាងពុកម្ដាយនារីរងគ្រោះហ្នឹងគេបានប្តឹងហើយអញ្ចឹងទៅតាមនីតិវិធីច្បាប់ផងមិនបើយើងគិតខ្លីខ្លួនឯងមកឆាប់ស្រាប់ស្រាទៅនឹងរឿងហ្នឹងហើយណាចេះបាទចេះនាំគ្នាទៅនៅបាទទៅនៅជាមួយគ្នាយ៉ាងម៉េចយ៉ាងម៉េចគឺថាគាត់ចេះគិតខ្លួនគាត់អញ្ចឹងគាត់គួរត្រូវតែប្រឈមមុខនឹងច្បាប់ត្រូវហ៊ានទទួលស្គាល់បាទយ៉ាងណាវាគាត់ថាទៅមុខទៅមានការយោគយល់យ៉ាងម៉េចគឺយើងមិនដឹងដែរប៉ុន្តែបើសិនជាគាត់នាំកូនគេគាត់ថាជាអនិច្ចជនអាយុមិនទាន់គ្រប់ទៅហើយអញ្ចឹងបើសិនជាមានការប្តឹងពីអាណាព្យាបាលគឺច្បាស់ជាខុសហើយចាវាទីច្បាប់ហើយខាងប្រុសណានេះជន់ដូចគ្នាអានេះជន់ដូចគ្នាបាទតែក្មេងអត់ដឹងអត់ដឹងអីដូចគ្នានិយាយថាគាត់មិនដឹងរឿងអីអត់ដឹង
vậy đã là cô xa chỉ một đại kê thử con phải bỏ những dâm chỉ vật mạch mơ thái cái này mạch tế cứ đang là thật cao sử bái trong lũ trong sổ lực chiến trong đăng khả năng quên nhé bà ạ ạ con là dân lạc thật lưu tam cho bạp tôi toàn cho bạp bạp cái đấy chọc lấy cho riêng môi tiết tầm đón tệ tô tầm năng khai một tiềm chơi và khi nhắc cam control cho tôi bị nứt nâng rộng tầm linh khó chấp bắp đã khu ca bài chát nâng xa cốt tật sạch và một xa cốt tật sạch công lắng cam control đặc nòm đòi luộc hông liền bởi thiên ca gia lai promo chùm nô nâng tìm xa xa ca chìm mùi mần tì bình chất cám nâng miên ca xâm rộp xùm rùa luộc miên chăn bí sất tuyệt hình cho nhà ông xa lan ẩm bông khai mần tìm cháy ban cho bình nứt mốc tầm linh đã đạt luộc nâng khăn xa cốt tật sạch thân nâng khăn nông khung cốt tật sạch sọc ô chữ nâng xa cô nằm rấy xong cắt nì mất cầm quay bạc đòi cô bùng nón tục cắt tùm nâng khôn khôn khiếp nâng hô ca bà đạch hát đàm bây ca bìa phòng bà chào kiếp rốt đà dọc tật bạp rác nâng dọc tật tù tiên tàm lý dạy trong này á hát thua lãng nơi bật ngay tì đọc bà mùi khai tổ lãn nịp lượng hồng liếc bà này đang thá mừng trầy cầm công trô miên ca chọc tù bình nất chìa nhược nhóm lý cư đòi xa miên ca chọc ngọt bằng hát vì lượng xiên xí nát bà thiên cầm công trô xa khá khẳng tìm cháy đà tay ta dọc chật tục đá sụp thiếp bà đo bộ bộ chìa bà rốt lúc bà một tòa tha tùm nênh đã chạp bà mô dọc một ní rùa miên tập một tế đốp tập chân lụa đốp tập cơ rụi mùi chùm nuôn đã chìm có khoác ca bà rộng chát đặt bà đặt tùa dọc một lúa phùm bình nất mơ ngay phát cầm nốt nâng phần lật tự cám nâng sọc mùi chùm nuôn đã cùng miên phục phục cho bà lo tình tâm nâng ca châu tùa rụt bình nất cơ nập hiệp tùm nênh cơ rộng ca nghĩa của bà này nóm đó là chìm có nẹ lụa đô nâng nẹ bà bà hỏi bà dọc đó ngọc bìa đọc biếp ในการดัดตั้งลูกเลตพอลจำในอาหารนั่งระเบียบในการเจริญเลตพอลมาหอบอาหารเอาเมียนสบัดเพียบจูนดอเนี่ยบดพกจะได้ลูกห้องเลี้ยงก็บานเปียมเนียวดอจีบกอเนี่ยใจใจลูกดงลูกเรียเนี่ยผลลัดนอมใจบานนอมโจใจใจเติมเมียนประพบเมียนไงผลลัดนั่งพอดกับนัดเอาบานจะบานล้วงมุนนั่งแต่ตัวลวกเอากงเมียนกาเลียบันทามเนื้อสาสารระเทียดกิมีเตลือผลิตภัณฑ์มหัศจรรย์ดาทูออยปากปอดดอสังเพียบเนี่ยปลาตูเตอร์ของนายมาขึ้นทากับผลิตภัณฑ์ตุ่มเนยนอมโจ้เนยตะเมียนบานเนยตะเมียนกาไฟบะเฮบานเนยตะเมียนบอปอจิ้งกอกรักก่อนลูกกาหาทาตุ่มเนยคอยคนเพียบนึงตุ่มเนยพวกกาปลาใช่บานตัวยานาโกออกคนออกคางตรายกังตรอดกอดจีเยี่ยมโจ้ตุ่มเป็นนักจีนยักษ์ยอดดังใบบานจีเวียงก็มอยเธอยานาก็มอยตรงนึงแต่ลูกปากปอดเราสกปรกบางบ่อเจี๊ยบรอดห้องน้ำจ้ะแล้วยังเงี้ยจะขาด